ជំរាបសួរបងបងមីមីថ្ងៃនេះថតសកម្មភាពកន្លែងធ្វើការពីព្រឹកយើងរោឡាយកាត់ក្បាលសសរឈើមភេទយើងកាត់ឈើមរួចអស់ហើយដល់ពេលរៀងចូលដល់ថ្ងៃយើងក៏ឆ្លៀតប្រកបដែកប្រកបអីចាំប្រកបនេះយើងធ្វើទៅពីរនាក់ចេះបើយើងមិនឆ្លៀតមិនកើតទេការងារវាយើងធ្វើពីរកន្លែងយើងមិនបានធ្វើមួយកន្លែង ប្រកបរបៀបប្រកបដែកខ្ញុំប្រកបចឹងប្រកបក្រមចិនចិនលើគ្នាចឹងស្រួលហើយពេលយើងចង់លាបថ្នាំលាបអីក៏យើងមិនបាច់ចាំប្រែទៅទីបេដងហើយមួយទៀតកន្លែងមុំខ្ញុំកាត់45ចឹង45យើងមិនកាត់ត្រង់បដ ாய் ទេយើងកាត់មួយ45មួយត្រង់យើងសម្រាប់ចូលទៅវាបានមានងាំទៀកគ្នាឈឿមនេះខ្ញុំផ្គុំទាំងវែងបដ ாய் រយៈ10ម៉ែត្រ70។